ថ្ងៃនេះខ្ញុំបានជំនួយនាយកាសីនាងបានបកស្រាយនៅបទចម្រៀងដែលមានចំណងជើងថាបុប្ផាស្លាកែតហើយទីតាំងដែលយើងបានថតនោះគឺមានទីកន្លែងទីមួយនៅភូមិស្លាកែតហើយទីនេះគឺជាទិដ្ឋភាពផ្ទាល់នៅភូមិបាត់ដុលបាទសូមជើងតាមដានទស្សនាបន្តទៅ